ក្រសួងបរិស្ថានសហការជាមួយនឹងអង្គការ BirdLife IUCN អង្គការមិនមែនដៃគូរដ្ឋាភិបាលអាជ្ញាធរខេត្តកំពតបានប្រកាសទិវាតំបន់ដីសើមពិភពលោកក្រោមប្រធានបទការការពារតំបន់ដីសើមសម្រាប់អនាគតយើងទាំងអស់គ្នាការពីពេលថ្មីៗនេះក្នុងគោលបំណងសំខាន់ដើម្បីឲ្យរាជរដ្ឋាភិបាលក៏ដូចជាអង្គការដៃគូនានានិងសាធារណជនទាំងអស់ជាពិសេសប្រជាពលរដ្ឋឲ្យមានការយល់ដឹងពីសារៈសំខាន់នៃតំបន់ដីសើមនិងការការពារព្រៃលិចទឹក ដែលជាជំរកដ៏សំខាន់សម្រាប់ពពួកជីវៈចម្រុះគ្រប់ប្រភេទដែលជាអនុផលនៅក្នុងការលើកកម្ពស់កម្រិតជីវភាពរបស់ប្រជាពលរដ្ឋសហគមន៍នៅក្នុងតំបន់នោះ។ប្រធានបទសម្រាប់ឆ្នាំ2018នេះគឺការពារតំបន់ដីសើមដើម្បីអនាគតរបស់គ្នាអញ្ចឹងសារនេះគឺមានន័យគ្រប់គ្រាន់ណាស់សម្រាប់យើងដែលជាអ្នកធ្វើការអភិរក្សតំបន់ដីសើម។ ការរក្សាបានតំបន់ដីសើមជាពិសេសការគ្រប់គ្រងព្រៃលិចទឹកមិនត្រឹមតែជាជំរកមច្ឆាជាតិប៉ុណ្ណោះទេគឺជាប្រភពនិងជាអាងស្តុករំដោះទឹកជំនន់ជាតំបន់ទេសចរតំបន់កំសាន្តនិងជាកន្លែងប្រកបរបរកសិកម្មជាក់ស្ដែងនៅក្នុងសហគមន៍ត្រពាំងសង្កែឃុំកំពង់កេះស្រុកទឹកឈូខេត្តកំពតដែលមានផ្ទៃដីលិចទឹក 30 ហិកតាបានជួយលើកកម្ពស់កម្រិតជីវភាពរបស់ប្រជាពលរដ្ឋសហគមន៍នៅទីនោះផងដែរតាមរយៈផលនេសាទក៏ដូចជាការចូលទៅទស្សនារបស់អ្នកទេសចរសូមបញ្ជាក់ផងដែរថាបន្ទាប់ពីប្រពៃណីតំបន់ដីសើមរួចនៅថ្ងៃដដែលនោះដែរក្រសួងបរិស្ថានអង្គការដៃគូពាក់ព័ន្ធទាំងអស់មន្ទីរបរិស្ថានខេត្តបានដឹកនាំនិស្សិតសាកលវិទ្យាល័យបញ្ញាសាស្ត្រជាង 200 នាក់ទៅដាំដើមកោងកាងនៅតំបន់សហគមន៍ត្រពាំងសង្កែទៅដាំកោងកាងនៅសហគមន៍ត្រពាំងសង្កែនេះចំនួន 1500 ដើមនៅលើផ្ទៃដីជាង1ហិកតាលើព្រៃដែលបានបាត់បង់គឺជាទីវិមួយដើម្បីផ្សព្វផ្សាយពីសារៈសំខាន់នៃតំបន់ដីសើមហើយទីវិនេះគឺយើងបានធ្វើជារាល់ឆ្នាំតាំងពីឆ្នាំ 2008ដែលអង្គការដៃគូជាច្រើនសហការជាមួយនឹងយុវជនតំបន់ដីសើមនៅក្នុងឆេនៃក្រសួងបរិស្ថានក៏ដូចជាសកលវិទ្យាល័យនានាជាពិសេសគឺសកលវិទ្យាល័យបញ្ញាសាស្ត្រ ក្នុងការរៀបចំទិវាតំបន់ដីសើមពិភពលោកនេះឡើងតែគោលបំណងយើងសំខាន់តែមួយគាត់គឺចង់ផ្សព្វផ្សាយឲ្យសាធារណជននិងជាពិសេសអ្នកនយោបាយឲ្យយល់ឲ្យពីដឹងពីសារៈសំខាន់នៃតំបន់ដីសើមនិងចូលរួមក្នុងការថែរក្សាការពារតំបន់ដីសើម ហើយគម្រោងព្រៃកោងកាងនៅអនាគតគឺជាកិច្ចពិភាក្សាមួយដែលយើងវិនិយោគទៅលើការអភិរក្សឬក៏ដូចជាការការពារទុនធានធម្មជាតិនៅតាមតំបន់ឆ្នេរហើយគម្រោងព្រៃកោងកាងនៅអនាគតនេះគឺយើងតែងតែជួយគ្រប់គ្រងឬក៏សហការជាមួយនឹងស្ថាប័ននិពាក់ព័ន្ធជាពិសេសគឺក្រសួងបរិស្ថានដើម្បីការពារទៅលើទុនធានធម្មជាតិតាមតំបន់ឆ្នេរជាពិសេសព្រៃកោងកាងស្មៅសមុទ្រហើយនឹងតំបន់ផ្សេងៗទៀតដែលតាក់ទងតំបន់ឆ្នេរបាទហើយអង្គការ ในกลุ่มโรงพยาบาลกลุ่มโรงพยาบาลในระดับตำบลอนาคตนี้คือยังดอลมูลที่ได้องค์การขนมสกให้ทางสหกรณ์มูลฐานระดับการปีจูรุ่มในต้นการปีทุนเทียนทองเชียร์ประธานตำบลชินีจีบเซฟไปกองกลางสมาร์ทสมุดให้ในตำบลการทมให้ตั้งต้นนู้นระดับเทียนในรอนเพียบทุนเทียนทองเชียร์ตอนนู้นยังตรงในดาวตัวเลือกการยุติธรรมตัดตัวเลือกการลงทุนผู้จีเพียบรุ่นระดับจีบรอด ការចូលរួមអភិរក្សធនធានធម្មជាតិជាពិសេសគម្រោងដាំព្រៃកោងកាងនេះគឺជួយច្រើនដល់ផ្នែកបរិស្ថាននិងរួមចំណែកលើកកម្ពស់ជីវភាពរបស់ប្រជាពលរដ្ឋពឹងផ្អែកទៅលើផលពីធនធានធម្មជាតិរួមមានការនេសាទនិងទេសចរណ៍ធម្មជាតិជាដើម។ នៅក្នុងឱកាសនៃការប្រារព្ធទិវានំបន់ដីសើមពិភពលោកនេះក្រុមនិស្សិតសាកលវិទ្យាល័យបញ្ញាសាស្ត្រក៏បានចូលរួមប្រមូលសម្រាមសម្អាតទីក្រុងតាមដងផ្លូវ នៅនៅតាមសួនច្បារមាត់ព្រែកក្នុងខេត្តកំពតដែលសកម្មភាពទាំងអស់នេះគឺជាការចូលរួមនិងការបង្ហាញដល់សាធារណជនឲ្យឃើញពីសារៈសំខាន់នៃបរិស្ថានថ្ងៃនេះខ្ញុំសប្បាយចិត្តមែនទែនព្រោះអីបានចូលរួមរួមទាំងអស់គ្នាមកពីបញ្ញាសាហើយនិងមកពីសាលាខ្ញុំផងដែរដែលបានរួមគ្នាឲ្យមកសម្អាតបរិស្ថាន ហើយទោះបីរៀងក្តៅតិចណាស់ប៉ុន្តែក៏សប្បាយចិត្តដែរព្រោះអីវាជាការងារសង្គមមួយដែលពួកខ្ញុំបានចូលរួមទោះបីវាមិនជាការងារធំដុំក៏ដោយប៉ុន្តែហើយវាជាផ្នែកមួយដែរចូលរួមសម្អាតបរិស្ថាននៅក្នុងប្រទេសរបស់យើងផងដែរនិយាយទៅការសម្អាតបរិស្ថាននេះវាមិនវាមិនជាការងារឲ្យទៅថាធំដុំឬថាជួយឲ្យប្រទេសយើងឲ្យ
thùng đông ấy về chế bằng tay và dân chơi dương sầm áp và than ở nơi đồng bằng chân này tam luôn này than bao dương nữa với thôi rồi đồng bằng nữa vì mưa tới sáng sáng thấy thì xét vì chơi đồng bằng tới sẽ cho chắc mà dân chơi phải tê xem xem mẹ tê sẽ cho nơi bạn làm tê xem xem mà về nơi đồng bằng chân này dương và kê miền ca cao sạch xa đấy phụ ấy phải tê dương nữa vì miền đồng bằng tê sẽ cho sáng thấy rồi phải chia chôn dương tầng áp cho luôn sầm áp tầng áp kia nhóm miền là âm thanh sờ bài riêng là bây giờ ban mà cho chui cái ca sạc công tôi chỉ rơi sầm ram hay là sầm hạt trong vinh thì không chẳng nó ca rơi sầm ram nắng cứ đợt xa ta không kết hà bài than sát cứ thử chập tam vì chôn luôn tiếng ngọc khnhiê mình than cái nhóm mình than mất mình sắt tiếng ngọc khnhiê có đôi chia và chia chôn đồng bọn nắng quật thành không là quật nắng khơi cho cam phía bộ nhóm quát là trong giấy tham miên smart đây mũi cứ chô rùm làm bài ca phía bạn khan ngọc niệm sẽ có một phía tiếng ngọc ní ba bằng hai ngày khơi thả rít ra thập thì ba có đôi chị ông cả đây cù niên ní sắc ní sập bờ chìa bờ rót bàn phơi ca nghe giang sạch cắm nông ca sầm áp bà rật hán cả chô rùm thay đất xá nâng áp phía rẽ thôn thiên thò mà chết đây chia sầm mặt đò mà hà xá rồi bỏ chiếc tiếng ngọc niệm